កម្ពុជាដំបូងមានទាំង5ដែលធ្វើឲ្យជនជាតិចិនខ្លាយជាអ្នកមានតចំនួនមែនតើតើជនជាតិចិនគឺជាជាតិសាសន៍មួយដែលត្រូវបានគេដឹងថាមានកតញ្ញូតស៊ូស្មោះត្រង់សន្សំសំចៃនិងឧស្សាហ៍ព្យាយាមហើយកត្តារួមសំទាំងអស់នេះបានធ្វើឲ្យពួកគេអាចកសាងធុរកិច្ចឡើងពីបាតដៃទៅទេរហូតទៅទទួលបានភាពជោគជ័យមិនតែប៉ុណ្ណោះពួកគេចេះប្រើយុទ្ធសាស្ត្រផ្លូវចិត្តដែលអាចជំរុញធម៌ពលខាងក្នុងទៅកាន់មនុស្សចំនួនក្រោយឲ្យមានឆន្ទៈមោះមុតនិងកសាងខ្លួនឲ្យក្លាយទៅជាមនុស្សមានធនធានស្ដុកស្ដម្ភថែមទៀតផងដំណោះស្រាយអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាឈានមុខគេជាមួយនឹង BZ Advisor ហើយថ្ងៃនេះនាងខ្ញុំកាន់តារានៅក្នុងកម្មវិធីផ្លូវជីវិតនឹងលើកបង្ហាញពីកម្ពុជាដំបូងមានទាំង5ដែលជាតិសាសន៍មួយនេះតែងតែហាមឃាត់មនុស្សចំនួនក្រោយរបស់ខ្លួនកុំឲ្យនិយាយឬប្រព្រឹត្តទី1គឺពិបាកជាតិសាសន៍មួយនេះហាមដាច់ខាតមិនឲ្យនិយាយពាក្យថាពិបាកនោះទេព្រោះវាជាឫសគល់ដែលធ្វើឲ្យមនុស្សមិនអាចបោះជំហានទៅរកភាពរីកចម្រើនឬសេចក្តីរុងរឿងបាននៅពេលដែលនិយាយពីពាក្យពិបាកវានឹងคลายទៅជាការរៀបរៀងសមត្ថភាពរបស់ខ្លួនឯងតែម្ដងព្រោះមនុស្សដែលតែងតែត្អូញត្អែថាពិបាកពួកគេតែងមានការរៀបរែកខ្លាចនេះខ្លាចនោះមិនហ៊ានចាប់យកឱកាសនៅពីមុខព្រោះពួកគេគិតថាវាមិនអាចធ្វើមិនកើតទៅមិនរួចបាត់ទៅហើយទី2ធ្វើមិនកើតពាក្យថាធ្វើមិនកើតមិនមាននៅក្នុងវចនានុក្រមរបស់ជនជាតិនេះទេអ្វីក៏អាចទៅរួចដែរឲ្យតែតាំងចិត្តឲ្យមុតធ្វើឲ្យមាំបើមិនទាន់ប្រឹងឲ្យអស់លទ្ធភាពទេមិនបោះបង់ជាដាច់ខាតយ៉ាងណាមិញនៅពេលដែលនិយាយពាក្យនេះវានឹងคลายទៅជាការបណ្ដេញខ្លួនឯងចេញពីអ្វីដែលអ្នកកំពុងធ្វើឬបញ្ឈប់ការរៀននិងការយល់ដឹងរួមទាំងអាចឈប់ស្រាវជ្រាវនៅរឿងរ៉ាវថ្មីៗនិងអ្វីដែលនៅជុំវិញខ្លួនតែម្ដងមិនតែប៉ុណ្ណោះវាថែមទាំងធ្វើឲ្យយើងមានអារម្មណ៍ថាសុញគ្រប់ពេលនិងខ្លាចមិនហ៊ានប្រឈមមុខជាមួយការពិតនៅពេលដែលរឿងនោះបរាជ័យទី3អស់សង្ឃឹមនៅពេលដែលពាក្យមួយម៉ាត់នេះផុសឡើងនៅក្នុងចិត្តធម៌ពលទាំងមូលរួមទាំងរាងកាយនិងផ្លូវចិត្តនឹងធ្លាក់បាត់បង់អស់ពោលគឺយល់ថាពិភពលោកទាំងមូលនេះគ្មានអ្វីដែលនៅសេសសល់សម្រាប់ខ្លួនឯងទៀតឡើយក្នុងលក្ខខណ្ឌបែបនេះមនុស្សដែលនិយាយពាក្យមួយម៉ាត់នេះនឹងមិនអាចចាប់ផ្ដើមធ្វើរឿងរ៉ាវដែលបរាជ័យម្ដងទៀតនោះទេឬក៏មិនហ៊ានប្រថុយចាប់យកនៅរឿងរ៉ាវអ្វីដែលថ្មីទៀតមកអនុវត្តឡើយហើយចុងក្រោយពួកគេនឹងคลายទៅជាមនុស្សមិនដូចមនុស្សឬអាចនិយាយបានថាដូចជាគោឈើអញ្ចឹងទី4ខ្ជិលមិនគួរនិយាយពាក្យនេះបើសូម្បីតែគ្រាន់និយាយលេងក៏ដោយព្រោះវានឹងធ្វើឲ្យមានភាពមិនទំនួលខុសត្រូវនិងមើលងាយទៅលើការងាររបស់អ្នកដទៃដែលកំពុងធ្វើទី4ខ្ជិលមិនគួរនិយាយពាក្យនេះបើសូម្បីតែគ្រាន់តែនិយាយលេងក៏ដោយព្រោះវានឹងធ្វើឲ្យមានភាពមិនទំនួលខុសត្រូវនិងមើលងាយទៅលើការងាររបស់អ្នកដែលកំពុងធ្វើចូលចងចាំថាពាក្យថាខ្ជិលជានិច្ចការត្រូវបានគេប្រើនៅក្នុងចំពោះមនុស្សដែលមិនធ្វើអ្វីសោះឬមិនហ៊ានសាកល្បងធ្វើអ្វីថ្មីថ្មីនិងព្យាយាមរស់នៅក្នុងតំបន់សុវត្ថិភាពរបស់ខ្លួនតែប៉ុណ្ណោះទី5ពេលដែលនិយាយពាក្យនេះចេញមករាងកាយនឹងឆ្លើយតបដោយការទន់ជ្រាយភ្លាមតែម្ដងហើយរាងកាយទាំងមូលនឹងប្រែទៅជាអកម្មឬក៏អសកម្មនិងមិនអាចបន្តការគិតឬប្រព្រឹត្តរឿងរ៉ាវដែលកំពុងតែនាំទៅរកភាពជោគជ័យនិងទទួលបាននៅទ្រព្យសម្បត្តិមហាសាលនោះឡើយយើងត្រូវដឹងថាគ្មានភាពជោគជ័យអណាដែលមិននឿយហត់នោះទេអ្វីដែលយើងត្រូវគិតនិងត្រូវនិយាយដើម្បីឲ្យរាងកាយយើងសកម្មបន្តទៀតនោះគឺការតស៊ូដំបូងមានទាំង5នេះគឺជាដំបូងមានដែលជនជាតិចិនតែងប្រាប់កូនចៅរបស់ខ្លួនមិនឲ្យអនុវត្តឬជៀសវាងជាដាច់ខាតអរគុណចំពោះការគាំទ្រនិងតាមដានស្ដាប់នៅរាល់វីដេអូរបស់ Business Cambodia ជួបនឹងខ្ញុំកាន់តារាម្ដងទៀតនៅវីដេអូបន្ទាប់ហេសួស្តីខ្ញុំបាទស៊ីដេតអ្នកប្រកាសជាគិតថាខ្ញុំសង្ហាហើយនឹងរីរាយខ្លាំងណាស់ពិតប្រាកដហើយប៉ុន្តែពេលមុនខ្ញុំមានបញ្ហាជាច្រើននៅលើអាជីវកម្មរបស់ខ្ញុំទំនិញចេញនិងចូលច្រើនជារៀងរាល់ថ្ងៃទោះបីជាបុគ្គលិករបស់ខ្ញុំច្រើនក៏ការគ្រប់គ្រងរបស់ខ្ញុំនៅតែមិនមានប្រសិទ្ធភាពពេលខ្លះទំនិញក៏បាត់ហើយពេលខ្លះទៀតទំនិញក៏លើសតែភាគច្រើនវាតែងតែបាត់
មូលហេតុនេះហើយដែលធ្វើឲ្យខ្ញុំមានភាពស្មុគស្មាញខ្លាំងណាស់នេះគ្រាន់តែជាបញ្ហាមួយផ្នែកនៃជីវកម្មរបស់ខ្ញុំអ្វីដែលជាបញ្ហាធំគឺតកតនការគ្រប់គ្រងចំនួនចំណាយមិនច្បាស់លាស់ចំណុចដែលសំខាន់មួយទៀតនោះគឺបំណុលអតិថិជនរបស់ខ្ញុំគឺមានចំនួនច្រើនវាតែងតែធ្វើឲ្យខ្ញុំមានការភ័ន្តច្រឡំជាញឹកញាប់ហើយពេលខ្លះវាធ្វើឲ្យខ្ញុំមិនមានប្រាក់គ្រប់គ្រាន់ដើម្បីទិញទំនិញទុកសម្រាប់លក់បញ្ហាទាំងអស់នេះធ្វើឲ្យខ្ញុំពិបាកចិត្តខ្លាំងណាស់អ្នកប្រកាសជាឆ្ងល់ហើយមែនទេតើអ្វីដែលធ្វើឲ្យខ្ញុំរីករាយនៅពេលនេះនៅពីក្រោយចម្លើយនេះគឺខ្ញុំបានប្រើប្រាស់ជាមួយកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័រ Easy Inventory and Accounting Management System វាពិតជាធ្វើឲ្យអាជីវកម្មរបស់ខ្ញុំមានការរីកចម្រើនខ្លាំងណាស់លុបបំបាត់ភាពស្មុគស្មាញលុបបំបាត់ការភ័ន្តច្រឡំហើយធ្វើឲ្យប្រាក់ចំណេញរបស់ខ្ញុំមានការកើនឡើងបាយបាយបញ្ហាទាំងឡាយដែលតែងតែយាយីអាជីវកម្មរបស់ខ្ញុំចុះអ្នកទាំងអស់គ្នាមានប្រឈមមុខនឹងបញ្ហាដ៏សែនឈឺក្បាលដោយខ្ញុំពេលមុនដែរឬទេប្រសិនបើមានសូមតាក់ទងមក BZ Advisor នៅពេលនេះBiz Advisor Simplify Your Business.